ហឡូជំរាបសួរបងអូនបាទបាទជំរាបសួរបងពីខាង ABC ទៅអូនចាបងបាទឥឡូវបានផ្សាយសម្លេងផ្ទាល់ហើយឥឡូវបងចង់សួរអញ្ចេះតាក់ទងទៅនឹងដំណើរសាច់រឿងដើមតងបន្តិចណាចាបងអឺបងអូនមានម៉ូតូបងរំលោះត្រូវទេចាបងចាដល់ពេលមានម៉ូតូបងរំលោះហើយយកទៅឲ្យបងអូនគាត់ខ្ចីជីណាមួយអូក្មួយបាទក្មួយខ្ចីជីហើយទៅពេលក្មួយខ្ចីជីទៅមិនទៅបងអូនអាចបច្ចៈបន្តបន្ថែមបានទេបងបងខ្ញុំថឹកត្រង់នៅកន្លែងខ្ញុំមកធ្វើការនឹងបងញ៉ាំបងហឺចាហើយខ្ញុំក៏ថាពេលខ្ញុំជិះធ្វើការហើយខ្ញុំឆ្លងម៉ូតូហ្នឹងតែដោយសារឥឡូវខ្ញុំជិះធ្វើការហើយខ្ញុំខកខានអត់បានបងអីគេអ្ហ៎បងអត់បានបងអីគេចាអត់បានបងគេនៅក្នុងខែហ្នឹងហើយខាងតំខែហ្នឹងក៏អូនអីចាបងអត់បានបងតំខែហ្នឹងដែរអីចាបងតំខែហ្នឹងឯងបងមួយខែហ្មងអូនមួយខែហ្មង140បង140តែពីមុនមកបងបានទៀងទាត់ធម្មតាទេណាទៀងទាត់បងអឺហើយតែពេលអត់បានបងទៅមិនទៅហើយអញ្ចឹងខាងក្រុមហ៊ុនបងមនុស្សហ្នឹងក៏ឲ្យខ្ញុំយកម៉ូតូហ្នឹងមកទូទាត់ដោះស្រាយបញ្ហាមួយគេតែខ្ញុំបានខលទៅបងស្រីខ្ញុំតែគាត់អត់ខានអត់ឲ្យម៉ូតូហ្នឹងមកខ្ញុំទេបងមិនបានអត់ឲ្យម៉ូតូត្រឡប់មកវិញចុះឈ្មោះអ្នកបងហ្នឹងឈ្មោះអ្នកគេចាឈ្មោះខ្ញុំបងឈ្មោះខ្ញុំផ្ទាល់ហើយលុយក៏ជាលុយរបស់ខ្ញុំដែរបងចាំមានអីស្ដិតអីអានេះបងបានប៉ុន្មានខែអីបាន17ខែបងសំបានខែទៀតអី2ឆ្នាំមកបងអូ17ខែហើយណោះអញ្ចឹងបានន័យថានៅសល់តែប្រហែលខែទៀតដាច់ទេមិនអញ្ចឹងណោះចាបងបើខែតែខ្ញុំមិនឈប់ធ្វើការហើយខ្ញុំអត់មានលុយបងតែម៉ូតូហ្នឹងមិនក៏ទៅនៅជាមួយនឹងខាងបងខាងណាបងខាងគាត់យកម៉ូតូហ្នឹងឲ្យក្មួយគាត់ជិះបងបកកើតបងគាត់បកកើតហើយបងបកកើតសោះមិនក៏គាត់ទៅកាក់ម៉ូតូហ្នឹងទុកដោយសារអីអូនឯងចាប់លុយគាត់ទៅអត់មានទេបងអត់មានចាប់លុយគាត់ទេឬក៏ខែខ្លះក៏ជួយបងខ្លះបើអត់មានចាប់លុយរឿងអីក៏គាត់ដល់ម៉ូតូហ្នឹងឯងមានរឿងអីអញ្ចឹងវាមានតែម្យ៉ាងគាត់គឺអនឯងត្រូវតែដាក់ពាក្យប៉ណ្ដឹងនឹងឯងជាមួយនឹងខាងមីក្រូហិរញ្ញវត្ថុហើយនឹងហាងម៉ូតូចង់ដាក់ពាក្យប៉ណ្ដឹងទៅខាងវិញអ្ហ៎ចុះលើថាយកម៉ូតូនឹងទៅប្រចាំបាត់ទេចង់ចង់និយាយថាអញ្ចេះបងដូចជាវាមិនជឿត្រង់ថាអញ្ចេះរឿងឯងនៅសុកសុកគាត់ទៅអត់ឲ្យម៉ូតូនឹងអនឯងអនឯងប្រាប់ខ្ញុំពេលនេះខ្ញុំខំគាត់ហើយគាត់ថាខ្ញុំនឹងបរិហារគេគាត់ទៀតបងខ្ញុំចង់ដល់ខំគាត់ចង់បានរបស់ខ្ញុំមកវិញហ្នឹងគាត់ថាខ្ញុំនឹងឥឡូវអញ្ចឹងបានន័យថារឿងវាមានដើមហេតុរបស់វាត្រូវទេបងគឺដោយសារម៉ូតូហ្នឹងគឺលុយរបស់ខ្ញុំទាំងអស់អត់មានលុយគាត់100រៀលបងយល់ហើយតែចង់និយាយថាអញ្ចេះរឿងអីបានវាដល់ថ្នាក់ទៅដំណាក់កាលមួយដែលគេមិនឲ្យម៉ូតូហើយម៉ូតូយើងសោះហ៎វាមានរឿងអីពីដើមមកអត់មានប្តីក្រោយប្តីគាត់មិនស្លាប់ហើយគាត់លើកឈ្មោះប្តីស្លាប់មកថាខ្ញុំនឹងសន្យាជាមួយខ្មោចចេះចុះតែខ្ញុំអត់បានសន្យាអីច្រើនទេបងព្រោះយើងធ្លាប់និយាយថាពេលដែលខ្ញុំមានគ្រួសារខ្ញុំឈប់ធ្វើការខ្ញុំចង់បានរបស់ខ្ញុំមកវិញអញ្ចឹងខ្ញុំចង់បានរបស់ខ្ញុំមកវិញបងខ្ញុំចង់ថាគាត់និយាយលើកយកប្តីគាត់មុនហើយគាត់បានប្តីក្រោយមកថ្មីហ្នឹងគឺគាត់ចង់បានរបស់ហ្នឹងបងវាពីដូចជាសន្យាពីមុនមកសន្យាអីគេអូនឯងសន្យារបៀបម៉េចសន្យាមួយគេនឹងសន្យារបៀបម៉េចមានសន្យាផងតែគាត់នឹងលោកពាក្យមកថាខ្ញុំនឹងសន្យាតែគាត់លើកតែនិយាយបែបហ្នឹងអូនឯងសន្យានឹងសន្យារបៀបម៉េចមើលពីមុនមកបងចង់ដឹងអាពីមុនមកអត់បានសន្យាបងតែខ្ញុំថាម៉ូតូហ្នឹងខ្ញុំយកឲ្យខ្លួនជាធម្មតាឲ្យខ្លួនហ្នឹងអត់ដល់គ្រប់យកទេបងតែខ្ញុំយកហ្នឹងតាំង12ឆ្នាំឯងក្មួយបានន័យថាម៉ូតូហ្នឹងអូនឯងឲ្យគាត់ខ្ចីហ្នឹងគឺឲ្យក្មួយខ្ចីជិះទេមិនមែនឲ្យបងស្រីទេតើគេតែគាត់ថាក្មួយហ្នឹងវាយកតែឲ្យបងស្រីបងអូនឯងពួកអីវាត្រូវជាកូនរបស់គាត់ហ៎បងហើយមិនក៏អូនឯងឲ្យគាត់ខ្ចីជីទៅអីដោយសារអីបើគាត់អត់ទាន់គ្រប់អាយុផងហ្នឹងដោយសារគាត់ពេលហ្នឹងគាត់អត់បងខ្ញុំគាត់ថាតែខ្ញុំខ្លួនឯងវាអត់មានរឿងដល់ថ្នាក់ហ្នឹងតែដល់ពេលខ្ញុំមានរឿងត្រូវដោះស្រាយមួយខាងក្រុមហ៊ុនបងលោកគេគាត់អើពើហើយខ្ញុំនិយាយថាបើសិនជាខ្ញុំត្រូវប្រឈមមុខចាប់គាត់ចាប់អីគាត់ថាបើសិនជាលុយប៉ុណ្ណឹងចាប់គាត់អត់ខ្វល់ទេបង
បងបងខ្លាចតែអញ្ចឹងទេអូនព្រោះហេតុផលដែលបងចង់សួរជិះឬជិះគល់ហ្នឹងបងគិតថាទី1បងប្អូនឯងបកកើតទេណាហើយទី2បងគិតថារឿងអីបើទ្របរបស់គេសោះហើយមិនក៏ចង់បានរក្សាសិទ្ធិបែរក្សាសិទ្ធិពួកឈ្មោះបែរយើងពួកឈ្មោះហ្នឹងគឺឈ្មោះរបស់គេសោះហ្នឹងចាមកខ្ញុំក្នុង Facebook ខ្ញុំថតទៅសម្បីតែចរងមួយក៏គេខតដែរហើយអាណៃផុសហ្នឹងផុសដាក់ថាម៉េចអូនគាត់ផុសរបៀបម៉េចអាណៃផុសរបៀបម៉េចផុសហ្នឹងផុសដាក់របៀបម៉េចយោយោឡៃតែឥឡូវមិនបាច់ចាំប្រហោះមកក៏បានដែរគ្រាន់តែណៃប្រាប់មកណៃផុសហ្នឹងផុសក្នុងន័យថាម៉េចអណៃអណៃផុសថាម៉េចមើលផុសថាម៉េចចាំតិចបងខ្ញុំបោកមកបាទនេះប្រិមត្ត APC ណាចាំមើលយើងឲ្យបងស្រីគាត់ធរបន្តិចសិនផុសហ្នឹងក្នុងគោបំណងហ្នឹងឲ្យគាត់យកម៉ូតូមកឲ្យវិញមិនមែនទេក៏មិនចាបងខ្ញុំគាត់ណោះផុសក្នុងបានរបស់ខ្ញុំមកវិញបងខ្ញុំក៏បានទៅខាយដែរអឺឬក៏គាត់ខឹងអាណៃផុសឬគាត់តែដឹងហីបានគាត់ចង់ទុកម៉ូតូនឹងទុកក៏ឬក៏មិនដូចជាដាក់មុខគាត់ចាំចាំគាត់ខ្ញុំចង់និយាយថាខ្ញុំឆាប់ទៅគាត់តាំងពីមុនចូលឆាប់ក៏គាត់ចូលមករបស់ខ្ញុំទេហើយគាត់បាច់ហាងតាក៏គាត់អត់ឆ្លាទេឥឡូវអាផុសហ្នឹងអាណៃផុសនិយាយថាម៉េចមើលនិយាយថាម៉េចព្រោះបងឃើញផុសនេះគឺអាណៃដាក់រូបគាត់ពេញពេញហ្មងតើគេតែអាណៃនិយាយថាម៉េចអូនអាណៃនិយាយថាម៉េចចង់ថាជួយឆាប់ម៉ូតូឲ្យខ្ញុំវិញបើមិនចឹងទេខ្ញុំធ្វើតាមច្បាប់ហើយព្រោះម៉ូតូបងរំលោះមិនតន់ដាច់ទេហើយកុំចង់បានរបស់ត្រប់គេអីខ្ញុំថាបើឡើងរត់រយដងហើយមិនចូលមើលធ្វើឲ្យហើយសំងំយកសំឡាញ់យកអត់ប៉ុណ្ណឹងទេបងហ្នឹងហើយហើយតែពេលអញ្ចឹងឆាតហ្នឹងអា Facebook ហ្នឹងគាត់បានចូលមើលអត់អាណៃផុសហ្នឹងចូលមកហើយបងគាត់មានខមមិនមើលអាណៃអត់គាត់ខមមិនតរហូតបងអូចង់ចូលទៅគាត់បងបរិហាគេគាត់ណាចាអូខេហើយឥឡូវនេះបងចង់សួរថាមកដល់ដំណាក់កាលនេះឥឡូវហ្នឹងអាណៃគិតមិនបន្តទៀតព្រោះឥឡូវម៉ូតូត្រូវបានបងបកើតអត់ឲ្យត្រឡប់មកវិញទេចាបងទាំងដែលឈ្មោះគឺឈ្មោះរបស់អាណៃជាអ្នកបងចាបងចុះអាណៃមានលេខគាត់អត់មានលេខបងស្រីអត់មានបងបើមានអីបងសុំលេខបងស្រីបន្តិចមកព្រោះបងវានៅតែមិនជឿបងនៅតែអត់ចិត្តមានអារម្មណ៍ថាវាមានរឿងអីគេដល់ណាគាត់ខាប់ម៉ូតូយើងបានណាព្រោះបងនៅតែមិនអស់ចិត្តថារឿងវាប្រកាសជាមានអីនៅពីក្រោយហ្នឹងឯងតែយើងធ្លាប់បានខ្ចីលុយខ្ចីកាក់គាត់អត់តន់សងអីហីវាចាញ់ជារឿងហ្នឹងឬក៏គាត់ខឹងអាណៃដោយសារតែអាណៃផុសឬគាត់បានជាគាត់អញ្ចឹងឲ្យម៉ូតូអណែងតែគាត់គិតថារឿងបាត់បរិហាគេគាត់ឬក៏យ៉ាងម៉េចតែគាត់ថាយកទ្រព្យគេទៅប្រាប់ទុកក៏វាមិនកើតដែរព្រោះទ្រព្យនេះទ្រព្យឈ្មោះរបស់គេនេះវាហ្នឹងអញ្ចឹងទ្រព្យឈ្មោះរបស់គេគឺទ្រព្យឈ្មោះរបស់ក្រុមហ៊ុនសិនទៀតហ្នឹងហើយរបស់ក្រុមហ៊ុនតែគាត់ថាឈ្មោះបងស្រីអ្នកបងចាអ្នកបងគាត់យកម៉ូតូគេទៅប្រាប់ទុកអញ្ចឹងអាហ្នឹងវាក្រុមហ៊ុនអាចទៀមទាបានអាចទៀមទាបានហើយណាមួយទៀតយើងខ្លាចតែអើបើរឿងបងរឿងប្អូនយើងមិនចង់ឲ្យវាវែងឆ្ងាយទេកញ្ញាតៃព្រោះបងប្អូនឯងបកើតហ្នឹងចាចាចាគ្នាដល់សន្តិវិធីណាតែរឿងដល់តុលាការដល់ប៉ូលីសដល់អីអាហ្នឹងវាដឹងតែបាយខ្ញាយទេបងប្អូនវាដឹងតែចាប់ហើយបងគាត់ឆ្លើយតបមកវិញថាយកម៉ូតូទៅប្រចាំទៅមុនហ្នឹងគាត់ឆាប់ឲ្យខ្ញុំគាត់ថាយករបស់ហ្នឹងទៅប្រចាំបាត់ហើយអូយករបស់ហ្នឹងទៅប្រចាំបាត់ហើយគាត់ឆាប់មកប្រចាំមិនអូនបើអត់មានកាតគ្រីផងគាត់ដឹងហើយបងប្អូនគាត់ទៅសើចោលខ្មែរមកគាត់យករបស់ហ្នឹងទៅប្រចាំបាត់ហើយបើប្រចាំអាហ្នឹងមានអនឡាញធ្វើតាមនេះទេសហការជាមួយនឹងខាងមីក្រូអនឡាញវត្ថុទៅណាជាមួយហាងប្រចាំហាងអីហ្នឹងប្រាប់គាត់ទៅថាបងឥឡូវបងជួយខ្ញុំផងរឿងបងខ្ញុំនៅតែបងប្រចាំជូនបងហ្នឹងតែគាត់ណាសំខាន់បងជួយដោះស្រាយផងម៉ូតូឥឡូវហ្នឹងគឺមានបានថាភាគីម្ខាងទៀតដែលគាត់យកម៉ូតូពីខ្ញុំទៅទាំងដែលឈ្មោះហ្នឹងគឺឈ្មោះរបស់ខ្ញុំចាំងអញ្ចឹងវាមានតែមានតែវិធីសាស្ត្រហ្នឹងឯងព្រោះតែបងណៃຕົកទៀតបងខ្លាចតែម៉ូតូហ្នឹងគេយកទៅកាប់សាច់គេយកទៅអីហ្នឹងស្រាប់តែយកទៅក្រុមហ៊ុនវិញស្រាប់តែគេថាម៉ូតូលេងស៊ីគ្រឿងស៊ីអីអស់លេងហ្នឹងអាហ្នឹងគេប្រឡាក់ទៅខុសត្រូវណាស់ណាជាប់ GPM ហ្មងគេយកទៅប្រចាំបែរបានអញ្ជើញអូនអូយកុំទៅខ្វល់អូនព្រោះយើងធ្វើតាមច្បាប់អនឡាញក៏មិនមែនទៅតែម្នាក់ឯងទេអនឡាញទៅជាមួយនឹងខាងប៉ូលីសទៅខាងអីទៅណាឬក៏យើងដាក់ពាក្យបណ្ដឹងមួយនៅខាងប៉ូលសមត្ថកិច្ចចោលទៅ
ព្រោះរឿងអីទៅយកម៉ូតូគេប៉ះຕົកក៏រឿងអីចាំដល់ហើយគឺដូចបងថាដូចខ្ញុំមានខ្ចីលុយគាត់អីហ្នឹងក៏ខ្ញុំអត់មានដល់ខ្ចីទេបងរឿងលុយចាក់អីថៃម៉ូតូហ្នឹងបានទេអញ្ចឹងរឿងតែប៉ុណ្្នឹងតែធ្វើឲ្យប្អូនឯងគាត់ហ្នឹងគឺត្រូវឆ្លុះគ្នាចាបងគាត់ខ្ញុំឆាតែគាត់កក់ចូលមកតែមុនចូលឆ្នាំហើយទៅពេលក្រោយមកចូលឆ្នាំហ្នឹងក៏ថាចូលឆ្នាំហើយក៏ផ្ញើខ្ញុំទៅដល់ឆ្នាំហ្នឹងបងតែពីមុនមកបងសួរតាមត្រង់មើលដែរមានរឿងអីទៅពីមុនលុយកាក់អត់តែពីមុនមកដៃឆ្លុះគ្នាដែរអីអត់ទេដៃឆ្លុះគ្នាឬក៏មានភាពប្រកាំប្រកោហើយជាមួយគ្នាដែរអត់អត់ទេបងអត់មានទេហើយចុះតំណាក់តំណងបងប្អូនបង្កើតអីហ្នឹងនៅញ៉ៃគ្នារាប់អានគ្នាធម្មតាតែអីចាបងបងប្អូនបង្កើតមានដៃឆ្លុះគ្នាណាបងហឹមហើយវាទៅជារឿងត្រឹមអាយកម៉ូតូហ្នឹងទៅហ្មងត្រូវគេចាបងតាំងតាមរយៈចុងក្រោយតែខ្ញុំឆាតទៅគាត់ខ្ញុំថាអ្នកអត់មានសមត្ថភាពបងទេហើយខាងក្រុមគាត់គេតាក់តងឲ្យយកម៉ូតូហ្នឹងមកវិញតែគាត់និយាយថាបាច់ខាតគឺគាត់អត់ស្មានមកទេម្ដងហ្នឹងក៏និយាយចឹងហ្នឹងហើយអឺអញ្ចឹងបានថាហើយឥឡូវអានឯងប្រងកឹកមិនបន្តទៀតឥឡូវបងសួរមើលកឹកមិនបន្តទៀតខ្ញុំបងខ្ញុំអត់ដឹងកឹកឥឡូវអានឯងឲ្យលេខគាត់មកបងបានទេឲ្យលេខគាត់មកបងបានទេខ្ញុំផ្ញើតាមឆាតហ្នឹងទៅអូផ្ញើតាមឆាតហ្នឹងគាត់អានឯងឈ្មោះអីខ្ញុំសេងចន្ទធាបងអឺសេងចន្ទធាណាសេងចន្ទធាចុះបងស្រីគាត់អូខេចុះបងស្រីអានឯងសេងម៉ាណេតអឺសេងម៉ាណេតចាបងអឺសេងម៉ាណេតឬក៏សេងដាណេតឥឡូវសេងម៉ាណេតសេងឡាណេតបងអូខេអញ្ចឹងម្ដាយមានដឹងរឿងហ្នឹងអត់ដឹងមិនមានបងបងក៏ស្គាល់ហើយហើយណៃនៅតែបងប្អូនពីរនាក់ហ្នឹងឯងឬក៏មិនបងខ្ញុំក៏អ្នកបងចុះអ្នកផ្សេងផ្សេងទៀតអ្ហ៎តើបងខ្ញុំផ្សេងផ្សេងទៀតក៏ពាក់ព័ន្ធដែរក៏ដឹងលើខាងណាមួយអត់មានអ្នកគេនិយាយគាត់បានទេបងគាត់ថាគាត់អាចគ្រាតតែខ្លួនឯងហ្នឹងបងអញ្ចឹងបានថាឥឡូវបើតាមកំណត់បងគាត់ថាបើថាមិនដោះស្រ័យចេញទេបងគាត់ថាមានតែប៉លិសហ្នឹងហើយដែលជួយអត់ទេក្រុមហ៊ុនគេមានសិទ្ធិក្នុងការចាត់ទៅទៀមទីយកទៅហ្នឹងក្រុមហ៊ុនគេមានសិទ្ធិអនឡាញប្រាប់ទៅហើយកុំអាងឯណាខ្សែគ្នាខ្នងឯណាទៅអត់រួចទេកុំចង់បានរបស់គេពេកណាតែបងក៏មិនទាន់ថាម៉េចដែរព្រោះបងស្ដាប់តែខាងបងអូនទេណាចាំមើលបងសួរនាំទៅខាងបងស្រីរបស់បងអូនវិញណាអញ្ចឹងឯណាចាំស្ដាប់វិទ្យុបន្តណាបាទអរគុណប្រិមិត្តតាអាឡាយើង spot មិនតិចសិនហើយចាំបន្តិចទៀតចាំមើលយើងតាក់តងទៅខាងបងស្រីសេងដាណេតបាទដែលត្រូវជាបងរបស់បងស្រីសេងចន្ទធាណាប្រិមិត្តបាទរឿងនេះវាជឿនគ្រួសារវាជឿនគ្រួសារដែលត្រូវតែអាចដោះស្រាយគ្នាបានណាខ្លាចខ្លាចតែវាមានរឿងតែកវិញលុយកាក់អីហើយហ្នឹងតែខ្លាចទេប្រិមិត្ត ABC យើងណាព្រោះសំខាន់យើងក៏បារម្ភភ័យខ្លាចតែអញ្ចឹងព្រោះសឹកសឹកពីណាទៅវាដល់ថ្នាក់ហ្នឹងអត់ទេហ៎មកថាម៉ូតូឲ្យខ្មោចជីឲ្យម៉ូតូឲ្យខ្មោចជីតទៅពេលត្រូវការយកទៅឲ្យគេហ្នឹងហើយវាដូចជាមិនគួរឲ្យជឿប្រិមិត្តហើយឲ្យយកម៉ូតូគេទៅបងមលូបានឲ្យសំទោសទៅប្រចាំបានហើយម៉ូតូបងមលូទៀតម៉ូតូបងមលូអត់កាត់គេបាទហើយអត់កាត់គ្រីគេទទួលប្រចាំតែពាក់វាក់វិញដល់ឡៃអ្នកដែលគាត់ទទួលប្រចាំគេមានឯកសារត្រឹមត្រូវអានេះបើយើងនិយាយតាមផ្លូវច្បាប់ហ្នឹងអ្នកដែលគេនេះចង់និយាយថាខាងអ្នកដែលគេទទួលនេះខាងបងមលូនេះគេមានសិទ្ធិទៅរឹបអូសបានពួកជាទូទៅឥឡូវគេមានភ្ជាប់ GPS ហ៎អត់ទេណាធ្វើអញ្ចឹងដូចជាមិនត្រូវតែជាមួយយើងស្រាប់ហេតុផលខាងភាគីមកខាងទៀតវិញមើលក៏លោកគាត់មានការបកស្រាយបែបណាហ្នឹងជាមួយយើងគិតតាមនឹងទៀតណាសង្ស័យគាត់កំពុងតែជាប់ញ៉ៃជាមួយអ្នកគេតែដឹងហីប្រិមត្ត ABC ចាំបន្តិចណាបងប្អូនណាយើងកំពុងតែតាក់តងឥឡូវហ្នឹងចូលក្មួយស្រីតែយើងអត់ចង់ជួបក្មួយស្រីទេព្រោះគ្នានៅក្មេងយើងអត់ចង់ឲ្យគ្នាជាពាក់វែកវិនទេតែអីដែលយើងចង់ជួបហ្នឹងគឺជួបម្ដាយរបស់គាត់ទៅណាជួបម្ដាយរបស់គាត់ព្រោះយើងចេះប្រិមត្តគោលបំណងដែលយើងចង់តាក់តងតែហ្នឹងគឺគ្រាន់តែចង់ឲ្យធ្វើការសម្របសម្រួលគ្នាចឹងទៅកុំឲ្យវាទៅដល់ថ្នាក់លក្ខណៈបែបទៅដល់សមត្ថកិច្ចគេទៅរឹបអូគេចុះទៅដល់ផ្ទះដល់អីវាមិនមែនល្អមុខទេណាណាអញ្ចឹងមកថាកន្លែងហ្នឹងសំខាន់ណាប្រិមត្តយើងណាយើងក៏ត្រូវដឹងថាតាក់តងទៅនឹងចំណុចទាំងអស់ហ្នឹងវាសិតតែសំខាន់ហើយណាមួយវាសិតតែបងប្អូនសាច់ឯងបកើទៀតស្មាតោបើថាសាច់ចដូនមួយឬក៏សាច់ឆ្ងាយទៅមិនថាទេណាអ្នកផ្សេងទៅតែនេះគឺបងប្អូនបកើតែយើងទៅធ្វើរដ្ឋឋានហ្នឹងទៅអីតែយ៉ាងណាយើងនឹងស្រាវជ្រាវរកការពិតជូនបងប្អូនយើងណាព្រោះគោលបំណងគឺអត់ចង់ទៅ
ឆ្លោះអត់ចង់ទៅអីទេគឺគ្រាន់តែធ្វើម៉េចឲ្យគាត់ស្រាប់ការបកស្រាយមកហើយយើងក៏ធ្វើការសម្របសម្រួលពួកគាត់ទៅណាកុំឲ្យពួកគាត់ទៅឆ្លោះគ្នាដោយសារតែរឿងបែបប៉ុណ្ណឹងហើយសិតតែបងប្អូនឯងបកការទៀតយើងសាកគិតមើលប្រិមត្តទាំងគេទាំងខ្ញុំណាបងសម្រាប់ខ្ញុំអត់ទេមកតែតែបានខ្លះណាក្មួយបាក់គាត់ជិះម៉ូតូហ្នឹងក៏ប្រាប់ថាឥឡូវហ្នឹងគឺម៉ូតូហ្នឹងអត់មាននៅគាត់ទេនៅម៉ាក់គាត់ហើយបងខ្ញុំគាត់ឲ្យលេខទូរស័ព្ទ2លេខទូរស័ព្ទ2ខ្សែឲ្យលេខទូរស័ព្ទ1ទៀតលេខទូរស័ព្ទ1ទៀតហ្នឹងគឺបងស្រីរបស់គាត់ដែលនៅជាមួយនឹងម៉ាក់ហ្នឹងតែទៅរវល់ទាំង2ឥឡូវកាត់មិនបាច់តែគាត់នៅជិតម៉ាក់គាត់ទេគាត់នៅតែអោមមួយទៀតអូនៅតែគាត់ថាម៉ូតូហ្នឹងនៅម៉ាក់គាត់ពងជីហ៎អូហើយក្មួយមានប្រាប់ទេថារឿងយកម៉ូតូយកអីហ្នឹងក៏អត់ដឹងទេណោះរឿងយកម៉ូតូយកអីហ្នឹងក៏អត់ដឹងទេហើយខ្ញុំសួរថាមានចាប់ពាក់វិញលុយកាក់គាត់ថាអត់ទេគាត់ដឹងទេព្រោះយើងក៏អត់ចង់ឲ្យក្មេងមកចាប់ពាក់វិញដែរហ្នឹងព្រោះតែបើចាប់ពាក់វិញក៏ត្រូវដោះស្រាយតាមផ្លូវច្បាប់ដែរតែបើមិនចូលវិញហ្នឹងគឺវិញក្រោយតិចៗសាកព្យាយាមមើលអស់ចិត្តចំងល់របស់យើងមើលណាឥឡូវចាំបន្តិចឲ្យតិចៗហ្មងតែណាចាតែទៅលេខបាសមួយទៀតនៅចិត្តម៉ាក់អត់អូខេចាំបន្តិចណាតែសង្ស័យគាត់ស្ដាប់វិទ្យុអីលើទាំងពីរនេះអីបើថាស្ដាប់វិទ្យុបកស្រាយតិចមកបងបងអើយណោះវាឆាប់ចប់ទាំងអស់គ្នាមើលនេះក៏មួយទៀតដែរណាចាឈ្មោះធីរិកាធីរិកាចាញ់បាទគឺមិនឆ្លើយតបតែហ្មងគេមិនបានតែតៃអើយសង្ស័យហ្មងស្មើនឹងគ្នាតតគេទេមក16ឆ្នាំនៅពងញ៉ៃឡើយហ្នឹងហើយចាំបន្តិចប្រិមត្តយើងណាកុំឲ្យ ABC ថាចេះតែបលើសចេះតែបំផ្លោងឯងពងតែចូលនេះហ្នឹងហើយអេគាត់ដឹងតែយើង ABC ទៀតដឹងហ៎ខ្ញុំសង្ស័យហ្នឹងមិនយកលេខមួយទៀតមើលមើលមានលេខមួយទៀតអត់ឥឡូវអត់ទេលេខហ្នឹងមានតែត្រូវស្គាល់ថា ABC វាក៏មិនដឹងថាយ៉ាងម៉េចយកលោកគាត់ស្ដាប់ ABC ដែរណាឬក៏ម៉េចបងស្រីជួយឆ្លើយតបតិចមកបងអើយអត់មានចេតនាអីទេណាគាត់តែស្ដាប់ការបកស្រាយពីបងមកឬក៏មានអីឆ្លើយតបត្រឡប់មកវិញយើងក៏អស់ចិត្តឲ្យធ្វើការសម្របសម្រួលគ្នាទៅព្រោះសិតតែបងប្អូនសិតតែសាច់ឯងហ្នឹងមិនចឹងអីណោះបាទកុំទៅវែងឆ្ងាយកុំទៅវែកបិណ្ឌអីច្រើនទៀតណាអូខេតោះឥឡូវម្ដងទៀតមកអស់ចិត្តអស់ចិត្តហ្នឹងវាមិនចឹងដេកលក់អីមកទៅចឹងវាមិនដែរសុកសុកគេមកឲ្យយកម្ដងមកវិញហ្នឹងហើយចឹងហើយតទៅអញ្ចឹងខ្ញុំមានអារម្មណ៍ថាសពេកសពលប្រិមត្ត ABC បើថាបងស្រីតើគាត់ជាម្ចាស់សាច់រឿងដែរក៏ដឹងរឿងហ្នឹងមកអញតាក់តងមកកាន ABC ABC បកស្រាយមកណាក៏បានដែរតែនេះគឺលេខទូរស័ព្ទកូនមួយទៀតដែលនៅគៀកជាមួយនឹងបងស្រីឈ្មោះថាឡាណេតបងណងថាជាបងស្រីឡាណេតសេនលីនដាដែលមានបញ្ហាសេនចន្ទាសេនចន្ទាដែលមានបញ្ហាហ្នឹងអត់អត់លើងអត់ទេមិនណល្បលអត់លើកទេអត់លើកទេហ្នឹងហើយសង្ស័យគាត់ដឹងឬក៏មិនយើងដឹងទេណាអត់អីទេជាមួយយើងរងចាំការបកស្រាយពីខាងបងស្រីត្រឡប់មកវិញណារឿងនេះយើងក៏អត់ទុកដែរយើងនឹងធ្វើការតាមបន្តទៀតហើយយ៉ាងណាដូចណរងនិយាយអញ្ចឹងមានតែវិធីសាស្ត្រក្នុងការនិយាយគ្នាទេបងប្អូនអើយណាវាអត់មានអីលើសក្រៅពីហ្នឹងទេអរគុណច្រើនប្រិមត្តណាចាំមើលបើតាមថ្ងៃហ្នឹងមិនទាន់យើងអាចតាមទាំងថ្ងៃស្អែកបន្តទៀតយ៉ាងណាក៏បន្ថែមជូនបងប្អូនយើងវិញដែរស្អែកម៉ោងណរងបងប្អូនយើងណាអាចតាមចាប់ពីម៉ោង6ល្ងាចដល់ម៉ោង9យប់ទៅដើម្បីឲ្យធ្វើម៉េចស្ដាប់មើលទៅវាអាចលក្ខណៈបែបវាស្មើគ្នាវាសមមាត្រនឹងគ្នាត្រឡប់ទៅវិញទៅមកណាកុំឲ្យថាស្ដាប់តែពីខាងប្អូននេះនិយាយយកតែត្រូវខ្លួនឯងអញ្ចឹងយើងត្រូវស្ដាប់ទាំងសងខាងថាខាងបងគេមានការបកស្រាយបែបម៉េចដើម្បីឲ្យវាស្ដាប់មើលទៅគឺវាស៊ីមេត្រីនឹងគ្នាហើយវាសមមាត្រនឹងគ្នាណាបាទកន្លែងនេះគឺអីដែលយើងចង់បានគឺប៉ុណ្្នឹងបងប្អូនយើងណា